សកាថ្វាយបង្គំចំពោះព្រះបរមអង្គព្រះសម្ពុទ្ធព្រះធម៌ប្រសង់ថ្លៃបរិសុទ្ធអើយចោះល្អបំផុតក្នុងនីលោកីគុណមេដានិងគុណបៃតាអើយជីដូនជីតាបុព្វការីបើចង់មុនថ្លាថ្លែងចែងសេចក្តីគុណលោកនៅចិត្តដៃឆ្ងាយក្តីកូនសុំលើកដៃហើយរំលឹកគុណនេះចប់បត់នមាសកាយខ្ញុំបាទលើកហាត់ថាស្បួងសំរងថ្ងៃឯនឹងច្រៀងបែរមុខទៅជើងមែនទៅត្បូងស្បួងសំរងរំលឹកនឹកគុណម្ចាស់ទឹកហើយម្ចាស់ដីខ្ញុំបានស្ដាប់ដឹងដំណឹងឲ្យពីល្ងាចអើយឮថាភូមិស្រីអុញគ្រងរាជមានរិទ្ធចេះស្ដាអំណាចក្រៃបើចឹងឥឡូវមុនថ្លាថ្លែងលើកហាត់ចាត់ចែងបួងសួងដល់ទសពិនបារមីអើមុនកូនចៅច្រៀងយបៃកូនចៅមកពីបន្ទាយមានជ័យបួងសួងបារមីទុកជាមុនសិនអើយបន្ទាប់ពីរំលឹកនឹកគុណម្ចាស់ដីម្ចាស់ទឹកពេលល្ងាចមានព្រឹកខ្ញុំបាទលើកហាត់ថាសូមក្រាបថ្វាយបង្គំប្រគុណជាម្ចាស់គ្រប់ព្រះអង្គតាមយបៃដូនតាអើយព្រមទាំងគោរពញាតិញោមលោកតាហើយនឹងលោកយាយម្ចាស់ដើមទៀនប្រធានដើមបនដែលលោកបានស្គាល់គុណមេដាបៃតាបុព្វការីថ្ងៃនឹងបានផ្ដួចផ្ដាំមូលមតិគ្នាជាឯកច្ឆន្ទបណ្ណាបណ្ណៃចំណាយបច្ច័យធ្វើបន់ចម្រើនបជនបច្ច័យ4ជូនមេដានិងបៃតាមកផ្នែកទៀតធ្វើបន់ឧទ្ទិសមគ្គផលជូនវិញ្ញាណខណ្ឌនេះបុព្វការីជនដែលបានចែកឋានគ្រប់រូបអញគ្រប់ប្រាណអើយដែលលោកបានមរណកាលទៅយូរខែយូរថ្ងៃហើយធ្វើបន់ចម្រើនបជនបច្ច័យ4ជូនចំពោះលោកឪពុកពនាមហៅថាហួតចម្រើនបជនទៅឲ្យបជនលោកកាន់តែច្រើនតែលោកខំចិញ្ចឹមបីបាច់ថែរក្សាបុត្រាហើយនឹងបុត្រីបើចឹងគោរពសន្តានញាតិនឹងលោកម្ចាស់ដើមទៀនប្រធានដើមបុណ្យប៉ុណ្ណឹងដូចចោះសន្តានទាំងស្រីប្រុសគេអ៊ំអ៊ីខ្ញុំបាទនាមសវណ្ណពីងពីមកតាំងពីខេត្តបន្ទាយមានជ័យ សូមចែកជំរាបញាតសន្តានតាមប្រគុណម្ចាស់ព្រះអង្គហើយវនមាន បានតាក់ទងកណាតាំងពីជាង20ថ្ងៃបានញោមញាតតែទៅស្វាយរៀង4រួងអត់មានខឥឡូវស្អកមកខែតកែវហើយកំសងសៃទោះបីព្រោះមិនព្រោះក្តីតាយាយសំខាន់តៃតាមការគូចង់អបអសាទរបុត្រីបុត្រាអើយបារាយរាប់តាមអក្សរាយច្រើនគ្រួសារណាស់លោកតាយាយដែលចេះគោរពគុណមេដាបៃតាជីដូនយតាបពការីបាញ់មិញព្រះអង្គព្រះគ្រូផិនវុធីទេសនាចប់ថ្មីថ្មីដល់ជាបៃពីងពីម្ដងបតាមពុតអញដីកាអើយខ្ញុំក៏បានចាំទុកអើយបនអីក៏ដូចបនអីដែរមិនបានបនធ្វើបនជូនម៉ែពុកសន្តានណាយចាំទុកយូរខែថ្ងៃណែឧបមាធ្វើបនបញ្ចុះខណ្ឌសីមា10វត្តនេះបើតាមមកច្បាប់ចាពិតណែប្រកាសអត់បានធ្វើប្រហែលធ្វើបនកតញ្ញូជូនមេដាបៃតាម្ដងអីធ្វើបនកឋិន100វត្តអត់បានប្រហែលធ្វើបនកតញ្ញូជូនមេដាបៃតាទេទាំងស្រុកខ្ញុំទាំងស្រុកគេអត់បានប៉ិនកញ្ចក់ដៃធ្វើបនឆ្លងសមិទ្ធផលនានាមានខ្លោងទ្វារមានសាលាវច្ចកតដាំពោធិព្រឹកឬក៏ហៅត្រៃធ្វើបនអញ100វត្តអត់បានប្រហែលធ្វើបនជូនមេដាបៃតាម្ដងអីនេះគឺជាពុទ្ធដីកាព្រះចិនស្រីអើយចឹងថ្ងៃហ្នឹងជាបៃខ្ញុំអបអសាទរពូបងបងនឹងម្ចាស់ដើមទៀនប្រធានដើមបនដែលបានធ្វើបនជូនលោកឪពុកគេបាយចង់យបៃម្នាក់ឯងអើយតលចាត់ចែងលើករឿងមកនិទានជូនសន្តានអត់ឲ្យខុសចបៃនៃច្បាប់បុរាណលើករឿងឲ្យចែកជូនសន្តានតាក់ទងនឹងកម្មវិធីបនបណ្ណានៃចែកជូនសន្តានណាយអ៊ំអ៊ីនៅភូមិស្រីក្រងរាជឃុំក្រាំងលាវស្រុកបាទីខេត្តតាកែវយើងសពថ្ងៃចាឥឡូវមុននឹងថ្លែងរឿងចែកជូនសន្តានលើកហាត់បន្ទួនប្រានសុំទោសទុកជាមុនក្រែងលោសូយសុនត្រង់កន្លែងណាជាប្រសេះព្រះអង្គហើយវនមានគុំខឹងនឹងកណាច្រៀងតាមសត្រាទេប្រគុណម្ចាស់ថ្លៃហើយសុំទោសលោកម្ចាស់ដើមទៀនប្រធានដើមបនដែលបានស្គាល់គុណបុព្វការីឥឡូវកុំឲ្យខាតពេលអីចបៃនិទានស្ដីរឿងកតញ្ញូមានតែរឿងនឹងទេឲ្យស្របនឹងកម្មវិធីបុណ្យអ្នកដែលបានស្គាល់គុណមេដាបៃតាកុំឲ្យចាក់ប្រធានបទហើយខុសច្បាប់ខុសតម្រាចាឡូវរឿងនឹងយ៉ាងណាសន្តានយាយតាជាទីមេត្រីរឿងនឹងខ្ញុំបញ្ចូលរឿងកតញ្ញូផង សន្តានញោមញាតស្ដាប់ទៅកុំឲ្យអាយស្គមឆ្គងតាអ្នកដែលស្គាល់គុណអ្នកដែលមិនស្គាល់គុណតើផលយ៉ាងណាទៅលោកប្រុសស្រីបើអញ្ចឹងថ្ងៃនឹងសន្តានអ៊ំអ៊ីនៅស្រុកបាទីស្ដាប់ពីងពីអ្នកប្រទេសមានជ័យបើចឹងកុំឲ្យខាតពេលអីចបៃនិទានស្ដីដូចតទៅញោមហើយកាលកន្លងទៅនៅក្នុងសត្រាអ្នកប្រាជ្ញលោកបានចាតែមានយាយតាពីរអ្នកអើយគាត់នឹងវេទនាចំដល់ថ្នាក់មកសង់ផ្ទះនៅក្បែរព្រៃយាយហើយនឹងតាកាលកមុំកំឡោះមេដាបៃតារៀបចំអាពាហ៍ពិពាហ៍ឲ្យគាត់ទាំងពីរអង្គាមួយប្រពន្ធហើយមួយប្តីបណ្ឌការហើយកាលណាព្រួយអើយចំមហាព្រួយអត់មានកូនមួយដូចអ្នកដទៃយើងតាហើយនឹងយាយមិនដឹងកម្មអកុសលអីអត់មានបុត្រីហើយបុត្រាដល់ពេលមិនមានណាយបុត្រីបុត្រាអើយយាយចេតាប្រមាណខែឲ្យតែតាហ៊ានមកក្បែរយាយជេប៉ាតណាប៉ាតណីតាវាឯងវាអន់ចំជាសម្បំណាស់ឯឡូវតាំងពីក្មេងរហូតដល់ចាស់មើលទៅមិនមានកូនតំណាងដៃគេកាតណាលឯងដែរគេមានកូនហោហែមានកូនប្រុសហើយកូនស្រីបើតាមចិត្តក្តៅខ្លាំងណាស់ចង់តែលេងអាចាស់ផ្លាស់យកអាថ្មីដល់ពេលយាយនិយាយចឹងតាសើចហេលេងគ្នាមិនកើតទេមីអូនពៅណែតែច្បាប់ឯណាគេតម្រូវឲ្យលេងប្រពន្ធហើយលេងប្តីមិនកើតទេអូនណាមូលហេតុយាយវាឯងខ្ញុំសង្ស័យបានជាយើងមានបុត្រាមិនមានបុត្រីចាំស្ដាប់សម្ដីតានិទានប្រាប់អើយាយអាយាយកុំឆ្ងល់ពេកមួយថ្ងៃគិតតែសង្វេគជេរគ្នាប៉ាតណីប៉ាតណាមូលហេតុដែលយើងមិនមានបុត្រីមិនមានបុត្រាយាយវាគុំសង្ការគុំសង្ស័យយាយអើយថ្ងៃដែលរៀបមង្គលការយាយគុំឆ្ងល់ពេកយប់សំតនេកប៉ះថ្ងៃ8ឬតានៅស្រុកនៅភូមិម៉ៃស្រីក្រុងរាជលោកនិទានស្ដីថ្ងៃ8មិនឲ្យនៅក្បែរគ្នាទេស្រុកនឹងតាអញ្ចឹងនិទានចឹងលេងខឹងហើយប្រុសបងអើយហេតុតែប្អូនឯងក្តៅមួម៉ងអើយបងឯងចង់បានកូនតំណាងដៃជីវិតចិត្តឈឹងសូនគ្មានកូនមួយប៉ាន់កញ្ចក់ដៃនឹងអ្នកដដូចអ្នកដទៃអូនដឹងសពសាច់ដីប្រុសថ្លៃឲ្យប្អូនសុំទោសហើយសម័យថ្ងៃមួយអើយលោកនិយាយហើយលោកតាពេលឡៃតុនទេជ្រេសូរិយាបានពិភាក្សាពីអ្នកប្រពន្ធប្តី ណោះហើយនៅក្បែរផ្ទះ ប្រុសបងឲ្យស្ដាប់ឲ្យបានច្បាស់ខាងលិចផ្ទះមានដើមពោជ្រៃប្រុសឲ្យប្រុងរៀមរាមានខ្ទមអ្នកតាប៉ុណ្ណាប៉ុណ្ណីណោះហើយនៅស្ងៀមអត់អំពើលោកយាយគិតឲ្យធូបអ្នក5តសៃបួងសួងសាអង្លូមើស្អាតឡើងកាលណាបានថវិកាទៅទិញធូបទិញទៀនអើយយាយតាបើមិនជឿខ្ញុំទៅសួរតែព្រះអង្គហើយវនមានយាយតាទៅទិញធូបទិញទៀនបានម្នាក់ប្រមាណតសៃលមុតមកខុតសេដាម៉ាក់ព្រេងម៉ាក់ប្រាងងុយអត់ឆ្ងល់ពេកមានតាំងពីក្រូចមានតាំងពីផ្លែចេកតាដាក់មកជើយាយដាក់មកល្អីមកដល់ដើមពោជ្រៃកាលណាអើយបត់ជើងក្រឹបលើកដៃវំថ្វាយបង្គំយាយតាលើកហាត់ឡើងប្រណំបួងសួងម្ចាស់ទឹកហើយម្ចាស់ដីប្អន់ពព្រំពយំបកាលបច្ចៈតឡោក្បាលគឺសិនសាកសីជីវិតចិត្តឈឹងសូនគ្មានកូនមួយដូចអ្នកដទៃអស់អអ្នកតាដែលមានរិទ្ធបារមីអ្នកតាថែទឹកថែដីជួយតាយាយឆាប់មានកូនផងអើយអស់អអ្នកតាថែដីថែទឹកបកាយច្រើនសន្ធឹកជួយតាយាយផងអើយជីវិតខ្ញុំកំសត់ពេកកន្លងអើយមុននឹងស្លាប់ឲ្យតែមានកូនតំណាងដៃអស់អ្នកតាដើមពោឮតែបកែឲ្យររិទ្ធពធោឥឡូវខ្ញុំមកសុំឲ្យកូនបើសិនបានប្រុសហើយក៏បានស្រីយាយតាសុំតែប៉ុណ្ណឹងទុនទេជ្រេសូរិយាយាយហើយនឹងតាត្រឡប់ទៅវិលវៃទៅដល់អញក្បែរផ្ទះថ្ងៃក៏លិចមានរះយប់បយន្តទុននៃរាត្រីយាយហើយនឹងតាឥឡូវបន្ទាប់ពីហូបចំណីអាហារអើយតាថាយាយអើយយាយវាយប់យន្តហើយសន្តាយាយើងទើបមកសុំឲ្យកូនហើយថ្មីថ្មីបើបលឹងឲ្យពឹងប្រលាក់តលោសាច់សូចតុនតិចសាច់ឡើងមកជាងម៉ែសំឡីអូនអើយបើឲ្យបើមានស្ងួនឥឡូវយើងចង់ឲ្យបានកូនមកពីសុំអ្នកតាដើមពូជ្រៃបើអើយស្ដាប់បងឲ្យបានច្បាស់រំលឹកអនុស្សាវរីយ៍ចាស់បានដែរស្រោតកាត់មួយម៉ាត់យកខ្លីខ្លីអីតាយាយក៏រំលឹកអនុស្សាវរីយ៍ចាស់ឃើញកាត់មួយម៉ាត់ទៀតចុះអើយដល់យូរទៅយូរទៅយាយមានតោមួយថ្ងៃមួយថ្ងៃកើតក្តីវឹកវរលេងឃ្លានបាយទឹកលេងឃ្លាននំចំណីតាវាឲ្យជួយពិនិត្យមើលគ្នាផងប្រហែលប្រុកនួនអងកាលពីមុនឲ្យតែអង្គុយចង្កុកមួយថ្ងៃមួយថ្ងៃលាយនំបញ្ចុកកន្លះកន្លះឡើយចាឥឡូវលេងឃ្លានបាយឃ្លានទឹកល្ងាចព្រឹកដោយសារអាហេតុអីដល់គាត់មានទូផ្ទៃធម្មតាជាតិជាស្ត្រីដល់មានផ្ទៃណាយម៉ៃណៃហើយ ដល់ពេលយូរទៅយាយតាកាទុកដល់សួរអ្នកស្រុកអំពីបញ្ហាទៅដល់ឲ្យជួបមានអ្នកស្រុកប្រុសស្រីមានយាយមានតាទៅដល់តាតាអើយលោកយាយអាការៈខ្ញុំនឹងកាលពីដើមហូបຢູ່ណៃបានខ្លាំងណាស់សូមជម្រាបឲ្យបានច្បាស់ញាតសន្តានបាយម្ដងម្ដងលេងសុទ្ធតែ7ចានចុះឥឡូវថ្ងៃនឹងកើតទុកអានំបញ្ចុកទៅលេងឃ្លានប្រហែលថ្ងៃដល់ពេលមីងម្នាក់តែយាយអើយយាយត្រូវមានអូតូហើយនៅបង្កិតចិត្តបង្កាយគ្មានណាធ្វើអំពើឡើយលោកយាយដល់ពេលយាយសាយគេហេតែមើលអូតូនឹងអូតូអីដែរស្រស់មីមើលមើលសុំរិះរេបន្តិចបានអីយាយគាត់ដែរមានកូនថាតូនឹងគឺមានកូនអើយយាយលឺចឹងសាយសបាយលេងកាត់មុខសពូនលឺតែមានកូនសបាយចិត្តក្រៃអនឹងអើយចំមហាអញឹមឆ្លោះកបាន2ថ្ងៃប្តីអាយអើយប្តីអើយយើងមានកូនហើយដល់អាយុទៅអើយតាខំថែយាយមិនឈប់ឈប់ពេថែទាំងថ្ងៃថែទាំងយប់បើសំណប់អូនឯងខំថែផ្ទៃការងារឲ្យស្រាធ្ងន់កាលពីដើមតួនាទីខាងប្រពន្ធឥឡូវបងទទួលរ៉ាប់រងគឺទុកឲ្យប្តីបើបលឹងពឹងបលាក់នួនអ្នកខំថែផ្ទៃស្រោតកាត់បំមាត់យកខ្លីខ្លីចូលដល់9ខែ10ថ្ងៃយកលោកយាយកោប្រសូតបុត្រឆ្លងទលេបានកូនភ្លោះ3នាក់អើយច្រើនណាស់មិនដែរមកតាមសត្រាចាជាក់តាកូន3នាក់អត់មានប្រុសទេសុទ្ធតែស្រីស្រីយាយហើយនឹងតាតែចំក្ដុំឆែបកែបឆាមកពីណាសុទ្ធតែម្ដង3យាយឃើញច្រើនអញចឹងប្រុសហើយប្រុសព្រលឹងប្អូនសែនសបាយចិត្តក្រៃយាយហើយនឹងតាពេលបានកូន3អាត្មាសបាយចិត្តអស់ចារៀងរាល់ថ្ងៃមេត្តាបីដាមមានព្រំវិហារធម៌4មេត្តាករណាមុទតានិងឧបេក្ខាមួយថ្ងៃចិញ្ចឹមបីបាច់ថារក្សាអើយកូនបីអាត្មាសុទ្ធតែស្រីស្រីយាយខំបំបៅដោះចំណែកតាចូលទៅព្រៃរោកាប់អស់ទៅលក់នៅទីផ្សារបានលុយកាលណាទិញអាហារផ្គត់ផ្គង់លោកយាយខំថែមួយថ្ងៃគ្មានទំនីដៃស្រូតមួយម៉ាត់កាត់ខ្លីខ្លីយូរខែយូរថ្ងៃកូនទាំង3គេពេញកំមុំមើងដល់ពេលពេញកំមុំទាំង3នាក់អើយទី1ទី2គេព្រួយវក់វីនៅក្បែរព្រឹក្សាតែណែយើងទាំង3អាត្មានៅថែមេត្តាបីដាទៀតអីម មិនដឹងនៅជាមួយគាត់នៅមិនកើតទេបើឲ្យបើមានស្នេហ៍ឥឡូវយើង8 9ដល់10ឥឡូវថ្ងៃហ្នឹងគឺជាថ្ងៃគម្រប់យើងពេញកំមុំសុតតែស្រីស្រីយើងនៅក្បែរព្រៃជ្រៅតែមានបរោះឯណាគេហ៊ានមកចូលចែកចៅបើអញ្ចឹងគោប្អូនទី2នឹងប្អូនពៅរត់ចោលម៉ែឪទៅគំនៅអីរត់ចោលមេដាបៃតាអើយប្រាថ្នាដល់រោប្តីធ្លាប់លឺចាស់ចាស់លោកយាយលោកតានៅក្រាំងលាវគាត់ទៅទៀនស្ដីតែអ្នកស្លាប់ទៅអត់បានប្តីឲ្យវិជ័យកាត់ទោសថែមើងអើបើចឹងកុំនៅជាមួយម៉ែឪឲ្យសោះរត់ចោលគាត់ទាំងអស់រត់ចោលគាត់ទាំងពីរនាក់បលឹមឡើងណាតែជាអេយទី1ទី2ទូលឿនណាយដល់ទីណែអូនពៅអូនណៃមិនទៅពៅបលឹងអូនណៃចេញពីព្រឹក្សាដើររោប្តីចាឥឡូវយើងពេញកំមុំអស់ហើយអូនណៃគ្មានបរោះឯណាឡើយគេមិនចូលស្ដីចំណែកនាងពៅបញ្ញពុទ្ធកល្យាណីបងអើយបងចង់បានប្តីបងទាំងពីរអ្នកស្រីស្រីបងទៅចោះគេបងទាំងពីរបងចង់បានប្តីបងជើញចោះហេជំទើស្រីស្រស់ហេអាណិតមេដាបៃតាពុនពេកក្រៃបងឲ្យបងទាំងពីរបងចង់បានប្តីយកទៅចោះប្អូនសំណោះបុព្វការីឯងឲ្យតែបានហើយនៅថែមេដាបៃតារៀងរាល់ថ្ងៃបើអើយបើស្រីសុកចិត្តអត់ប្តីគ្រប់ជាតិទេទី1ទី2ក៏រត់ចេញទៅអើយចេញពីព្រៃជ្រៅទៅទាំងពីរចំណែកពៅឆវីចំអានបាយទឹកងាយព្រឹកមាននំចំណីលើកមេដាបៃតាងូតទឹកបញ្ចុកចំណីបញ្ចុកអាហារនៅថែម៉ាក់ហើយនឹងប៉ារៀងរាល់ថ្ងៃមិនថាយប់មិនថាថ្ងៃអេពៅស្រីនៅថែលោកនៅមានគុណពៅមួយថ្ងៃលើកមេដាងូតទឹកកក់សាប៊ូលើកបៃតាងូតទឹកកក់សាប៊ូលាបម្សៅបាញ់ទឹកអប់គិតឲ្យទៅក្លិនក្អូបជួយឆប់លោកផុតព្រឹក្សាពៅអើយពៅតារាចំអិនអាហារបច្ចុកមេដាបៃតារៀងរាល់ថ្ងៃនៅថែលោកអ្នកមានគុណនៅក្បែរចកេះព្រៃកិច្ចនាងពៅថែតាយាយស្លេះទុកសិនឈប់និទានស្ដីចាប់និយាយពីនាងពីរនាក់មួយថ្ងៃគេដើរចេញពីព្រឹក្សាអើយដើរបោខ្លួនយំនេះទឹកភ្នែកស្រក់បដុំដុំបោកខ្លួនយំអានាលដីប្តីបងហើយនៅឯណានៅឯណាអើលោកប្តីគេដើររលំានខែហើយគុណដើរចិត្តដល់ពរិណស័យយមអានាលដីនៅក្បែរភ្នំកិច្ចពីអ្នកស្លេះទុកសិនឈប់និទានព ពីងពីខ្ញុំបាទជាបៃបុរាណនិទានចាប់និទានពីប្របាទព្រហ្មទត្តព្រះអង្គគ្រងរាជសម្បត្តិនៅនគរពារាណសីថ្ងៃមួយអបសក់អបសាននៅមិនបានចង់ចេញពីពៀតព្រៃប្រកាសប្រាប់ដំណឹងពួកអស់ល្មើនមន្ត្រីអ្នកមុខអ្នកការទាំងអាមាត្យអើយភ្លៀងវងទាសាសកវាយច្រើនអ្នកបលឹមឡើងណាតិចនាំយើងទៅពពៀតព្រៃស្អែកឡើងកាលណាអើយប្របាទព្រហ្មទត្តមានកងទ័ពសេះទ័ពដំរីដង្ហែព្រះអង្គចេញពីពៀតព្រៃគ្រាន់តែចេញពីវាំងបានប្រហែល20គីឡូដីឃើញស្រីនាងពីរអ្នកអើយយំអានីលដីយំអើយយំសតតែកំមុំនៅក្បែរភ្នំនៅក្បែរព្រឹក្សាប្របាទព្រហ្មទត្តព្រះអង្គឲ្យបើពនិតទៅកាលណាតែអាមាត្យឲ្យរៀបចំយ៉ាងស្អាតទៅសួរតើវាយំអីអាមាត្យទៅដល់ទៅអូនពីរនាក់កែវជំទើដូចវលៈនៅស្ងៀមអត់អំពើបងចង់ដឹងដំណឹងមើលតើកែវជំទើអូនយំអីស្រាប់ពីបងទី1តើបងអើយបងអាមាត្យប្អូនសតតែល្អសតតែស្អាតយំនឹងយំចង់បានប្តីគេយំចឹងឯងចាឥឡូវខ្ញុំខំរត់ចោលឪរត់ចោលម៉ែដើរបានប្រមាណខែមិនទាន់ជួបទេម្ចាស់ថ្លៃចោះបងឯងទៅឯណាគ្នាគេច្រើនម្លឹងប្រឲ្យប្រពលឹងស្រុកបងឯងមានប្តីទេអីគេចង់បានប្តីស្រួលចឹងអាមាត្យឮដំណឹងចឹងទៅដល់បត់ជើងក្រឹបលើកដៃវើបថ្វាយបង្គំបកូរណានាងទាំងពីរអាត្មាព្រះអង្គអើយគ្មានយំរឿងហេតុអីនាងទាំងពីរអ្នកព្រះអង្គស្ដាប់ឲ្យជាទូលបង្គំពិតកុំឲ្យសង្ស័យនាងសតតែកមុំវាយំចង់បានប្តីប្របាទព្រហ្មទត្តឥឡូវឈប់ទៅពពៀតព្រៃដង្ហែនាងស្រីចូលវាំងឋានចូលដល់ក្នុងពិរាណសីអើយនាងស្រីទី1លើកជាឯកមហេសីប្របាទព្រហ្មទត្តទេចាប់ពីថ្ងៃនឹងតទៅគេកាន់តែរីកមុខរីកមាត់គឺជាឯកមហេសីចំណែកនាងទី2គេបានកដុំពីទ្រព្យសម្បត្តិគ្មានអ្នកណាមានស្មើដៃទី1ទី2ក៏សតតែបានប្តីគេបន់ឲ្យទៅរាត្រីអានជាមួយប្តីគម្រប់ការងារតាំងពីគេបានប្តីអើយតាយាយគេមិនដែលនឹកនេះកិច្ចនាងពីរណែអង្គាស្លេះទុកសិនខ្ញុំនិទានពីពៅតារាស្រីកំពុងនៅថែម៉ែឪពៅអើយពៅកំពុងបញ្ចុកអាហារបញ្ចុកចំណីស្រាប់មិនដឹងមាននប់មកពីណាពីណីក៏លេចឃើញនាងពៅស្រីក៏លងស្នេហ៍ពៅអើយពៅពេលដែលមាននប់ឃើញកាលណាពៅតារាអូនហើយនៅកំមុំឬមានប្តីទៅអូនឯងកំពុងថែម៉ែឪពៅអូនណាយបងចង់ភ្ជាប់និស័យពៅតារាលឺចឹងអត់ខឹងនឹងមាននប់ចេញពីព្រៃចោះនៅម្នាក់ឯងអត់មានគូដៃមាននប់មកសុំធ្វើជាប្រពន្ធហើយនឹងពៅគេចង់បានប្តី ស្រួតកាត់មួយម៉ាត់យ៉ខ្លីខ្លីមនុស្សមិនដឹងលេងស្នេហ៍អីបាននាងពៅនាងទុនចិត្តអើយចាប់ពីថ្ងៃនឹងតទៅអើយនាងពៅបានប្តីដែរអើយប៉ុន្តែប្តីនាងពៅឃើញតែបនប់ក៏ប៉ិនគេចេះគោរពឪគោរពម៉ែអើយល្អនឹងល្អខ្លាំងពេកមួយថ្ងៃមួយថ្ងៃបត់ជើងក្រឹបលើកដៃវប់ថ្វាយអង្គមលោកឪពុកអ្នកម្ដាយក្មេកអត់ដែរចេះអ្នកខ្មាស់អៀនដៃឥឡូវច្រៀងយប់មែនព្រឹកព្រះអង្គអើយព្រះអង្គឥឡូវចបៃស្រេកទឹកហើយកំសងសាច់ណោះហើយចបៃសុំដាក់ទឹកបន្តិចសិនចាំតិចទៀតចាំចាប់ផ្ដើមកិនតរឿងនាងពៅស្រីខុសខាតមិនស្អាតកន្លែងណាតាមចបៃបុរាណអើយព្រះអង្គអើយប្រគុណម្ចាស់មានគុំប្រកែប្រកាន់អីឥឡូវស្អកស្អាស្អកប្រហែលថ្ងៃអ្នកប្រទាយមានជ័យដាក់អង្គទឹកសិនណានាងពៅហើយនឹងស្វាមីមួយថ្ងៃមួយថ្ងៃនៅថែលោកដែលមានគុណអើយថែមិនឈប់ទេយាយតាថ្ងៃនឹងទៅមិនថាបលឹមឬមួយប្រលប់ឬក៏មិនថាយប់ឬមិនថាថ្ងៃចាប់ពីថ្ងៃនឹងតទៅយាយហើយនឹងតាមានកម្លាំងសាជាថ្មីពៅហើយនឹងស្វាមីអើយមួយថ្ងៃមួយថ្ងៃច្បាច់ជើងច្បាច់ដៃបញ្ចុកអាហារចំណីលោកដែលមានគុណអើយនាងពៅស្លេះទុកមួយវគ្គទៅចាប់ទៅទៀនពីរអ្នកស្រុកអ្នកភូមិអ្នកស្រុកគេសម្រុកគេមានបអទេសគោអទេសក្បីចូលមកព្រៃរកាបអស់ទទួលថ្ងៃមួយនឹងអើយមើលទៅមានស្រីហើយមានប្រុសទទួលឲ្យជួបតានឹងយាយមកដល់រាយការតាយាយអើយនឹងតានៅដល់ណានៅក្នុងព្រៃកូនយាយទី1បានស្ដេចនាងទី2គេបានកដុំពីធំខ្លាំងណាស់យាយតាក៏បានស្ដាប់ច្បាស់គាត់ក៏សប្បាយណែប្រតិស្អែកឡើងកាលណាតាពៅអើយពៅតារាកូនឯងនៅព្រឹក្សាមេដាបៃតាចូលទៅវាំងជ័យនៅស្ងៀមអត់ពើទៅមើលបងឯងទាំងពីរលោមើលតើគេស្គាល់ម៉ែឪដែរអីស្អែកឡើងម៉ោង8តាហើយនឹងយាយអើយធ្វើដំណើរជួលវាំងឋានទៅដល់ពរិណសីអើយតាយាយចូលទៅដល់ក្នុងទៅដល់បាក់ភ្លេចឃើញតែម្ដងអើយនាងទី1គេលេងកើតលេងព្រួយគេលេងកើតទុកកើតព្រួយលេងកើតភ័យគេមានភ្លៀងវងទាសាថែរក្សារៀងរាល់ថ្ងៃតាហើយនឹងយាយទៅដល់ស្ទុះភ្លេតទៅអោបកូនស្រីតាកូនអើយកូនម៉ែមកដល់ហើយម៉ែមកពីព្រៃតាកូនស្រីស្គាល់ម៉ែដែរទេកូនអើយកូនសាច់សឡើងសលូនកូនឯងបានប្តីជាស្ដេចឥឡូវម៉ែសម្រាប់ជួលវាំងឋានស្រស់ហើយស្រស់កល្យានកូនអើយតាកូនស្គាល់ម៉ែដែរអី។ ប្រមាណម៉ាត់ក៏គេមិនឆ្លើយអើយគេធ្វើពងើយកតាយហើយគេងាកបែរឃើញតានិយាយគេតាណាយាយតាមកពីណាខ្ញុំសួរឲ្យដឹងចោះយាយឯងធ្វើឲ្យយើងខឹងប្រយ័ត្នសពងឥឡូវនឹងមកយកខ្លីយាយឯងមកពីណាតាឯងមកពីណាអើយថាត្រូវជាម៉ែឲ្យឪអញអានឹងភាសានាងទី1ទេមិនមែនភាសាចាប៉ីទេម៉ែគត់ឡើងគួរឲ្យខ្នាញ់ដាក់ឥឡូវនឹងមកយកខ្លីតាថាណែកូនឯងនេះឪនោះកូនយាយថាណែនេះម៉ែនោះកូនយីមកពីណានឹងជើងពីរដៃពីររាប់ទៅម្នាក់4ថាឯងត្រូវជាកូនទំពងឥឡូវនឹងឲ្យយកខ្លីគាត់ថាតែប៉ុណ្ណឹងនាងនឹងខឹងទូឲ្យវងទាញបានតំបងទូផ្លេតមកតែម្ដងដាក់តាហើយដាក់យាយ20គុលអាស័យម្នាក់អើយបែកក្បាលហូរឈាមឡើងដាបដីអូយគេមិនអោយអាហារមកអោយចំណីថែមម្នាក់20គុលអាស័យកូនស្រីហើយមិនធ្វើចឹងអើយកូនណាយកូនទី1ឃើញម៉ែឪកាតព្រួយមកជួបកាលណាកូនឲ្យបាយទឹកអើយម្ដាយឪពុកខំធ្វើដំណើរតាំងពីព្រឹកអើយកូនហើយមិនឲ្យបាយទឹកទេម្ចាស់ថ្លៃនេះពិតជាអ្នកអញស្គាល់គុណស្វាគមន៍សតគុលអាស័យអើយអូបើចឹងកូនឯងនៅឲ្យបានសុខបានសួស្តីអើយកូនណាយកូនស្រីអើយម៉ែសូមលាហើយអើទៅចាំបាច់លាកាចនាងនោះយាយតាចេញពីវាំងឋានដើររកកូនទី2ទៀតណាគេដាញ់វៃរត់បាតជើងសព្រាតកូនណាយកូនទី2នៅឯណាទៅកូនស្រីកូនណាយនៅឯណាម៉ែឃ្លានអាហារឃ្លានចំណីដើយយំពីរអ្នកប្រពន្ធពីរអ្នកប្តីទុនទេអើយជ្រេម៉ោង3ដល់វាមានជ័យវាមាននាងទី2ហើយអេចូលដល់ក្នុងកលេចឃើញកូនទី2ទៀតអើយញាតតាញាតអើយទៅដល់កលេចឃើញកូនទី2គេមានពួកបាវប្រុងខឹងស្រីថែឯងរាល់ថ្ងៃទឹកដៅត្រជាក់ថែកូនតាហើយនឹងយាយតាចូលដល់ក្នុងទៅដល់ស្ទុះអបតែម្ដងកូនណាយហើយកូនសាច់សឡើងសលូនកូនឯងបានកដុំពីបណ្ណាបណ្ណីឥឡូវម៉ែមកហើយកូនឯងម៉ែសុំហូបអាហារតិចបានអីកូនណាយកូនស្រីអើយម៉ែសុំតិចមកតិចមកកូនណាយកូនម៉ែឃ្លានណាកូននាងទី2អើយគ្រាន់តែឃើញយាយហើយនឹងតាគេលើកហាត់ថាបកអើយតាយាយមិនហ្នឹងយាយតាលឺចឹងស្ទុះវឹងស្មានគេឲ្យនំចំណីស្រាប់ទៅដល់ក្បែរនាងទី2គេថែមម្នាក់20គុលអាស័យតាហើយនឹងយាយគុំនៅសង្កុកអីដឹងនឹងដល់ប្តីគេដេញនឹងទាំងអស់គ្នាទៅដល់កូនទី1គេមិនឲ្យហូបមិនឲ្យស៊ី មកដល់នាងទី2ក្តាញ់វៃវកវីណាហើយយើងទៅរកកូនភៅកូនម៉ាកូនអើយកូនហើយនៅណាមកជួយមេដាបៃតាផងកូនស្រីបើហើយនៅណាបញ្ញពុទ្ធកល្យាណីដាថាតែប៉ុណ្ណឹងដាវឹងកាត់ព្រៃអេពេលយប់ម៉ោង8ទៅដល់ផ្ទះជួបនឹងនាងភៅទៅដល់នាងពៅក៏លេខឃើញមេដាបៃតាអើយបែកក្បាលហូរឈាមដាបធរណីក្នុងព្រឹក្សានាងពៅតារាស្ទុះមកតកង3ប្តីនាងពៅត្របីតាពៅតារាទៅលើកយាយម៉ែអើយម៉ែតាអ្នកណាហ៊ានលើកដៃវៃនិទានស្ដីប្រាប់កូនផងយាយតាថាកូនហើយគ្មានអ្នកណាទេមកហ៊ានលើកដៃវៃឪវៃម៉ែកូនហើយគ្មានអ្នកដទៃនេះហើយស្នាដៃបងឯងទាំងពីរអ្នកគេស្វាគមន៍ម្នាក់20គុលសីដឹងតែប៉ុណ្ណឹងអាណិតមេដាបៃតាពុនពេករៃម៉ែអើយឈប់ចូលវាំងបុរីអើយនៅជាមួយពៅស្រីពៅស្រីថែរក្សាម៉ែលើកមេដាបៃតាងូតទឹកកក់ស្ប៊ូលាបម្សៅបាញ់ទឹកអប់លុបពីចុកបាយពីចុកទឹកនំចំណីអាហារបាត់លបួសជូនមេដាបៃតាអើយពីចុកអាហារពីអ្នកប្រពន្ធប្តីអ្នកម្ដាយហាមកកូនពីចុកបាយណាបចុកបាយប្រលប់បចុកមិនឈប់រហូតដល់តែឆ្អែតទាំងតាយាយយប់យន្តទន់រាត្រីលើកតាយាយដាក់លើពូកអើយក្រចំនួននឹងនៅក្នុងព្រៃក៏មានពូកដេកដែរចេះថាទៅនាងពៅក៏ថែឪថែម៉ែញោមញាតហើយថែបានតែ7ថ្ងៃហេតុតែក្រំគ្រានាងពីអង្គាវៃគ្មានប្រណីមកដល់ជួបនាងពៅបានតែ7ថ្ងៃតាហើយនឹងយាយចិត្តខ្សែសង្ខាបតាហើយអមអើយកូនអើយម៉ែសុំលីកូនឯងនៅឲ្យសុកជាពុកម៉ែលីហើយណាកូនស្រីពីថ្ងៃនឹងតទៅចេះថែប្រពន្ធជើងថែប្តីផ្ដាំរួចស្រេចប៉ុណ្ណឹងមិននៅយូរអីស្ដេចមច្ចុរាជមានអំណាចក្រៃមកផ្ដាច់ជីវិតតាយាយស្លាប់ព្រមគ្នាហើយអេពៅហើយពៅនៅព្រៃជ្រៅបោកខ្លួនយំអាណិតឪម៉ែម៉ែអើយម៉ែពុកទឹកភ្នែកនាងស្រក់មកអត់លហើយ ច្រៀងបែមកកៃបែទៅជើងច្រៀងថ្ងៃទល់ហើយទៅដាច់ភ្លើងចុះឥឡូវភ្លើងមកហើយញាតយាយតាបើចឹងខ្ញុំបាទបន្តរឿងចែកជូនសន្តានញាតណាយទីកាយរឿងនិទានពីពៅតារាស្រីមួយថ្ងៃបោកខ្លួនយំអើយទឹកភ្នែកដុំដុំមកដាបដីអាណិតមេត្តាបៃតាពុនពេកក្រៃពៅអើយពៅស្រីនាងបោកខ្លួនយំអើយពុកម៉ែអើយពុកម៉ែមិនគួរណាទៅចោលកូនហាលោកមានជីវិតតែងតែសណ្ដងសណ្ដូនឲ្យកូនមានរាំងស្មៃចុះឡូវលោកបានចែកឋានឲ្យកូនពីប្រានសង្ឃឹមអីនាងទឹកភ្នែកឡើងដាបដីអលោកដែលមានគុណថ្លៃមិនគួរលោកទៅចោលកូនទេហើយអេពៅហើយពៅនៅព្រៃជ្រៅបោកខ្លួនយំអាណិតឪម៉ែម៉ែពុកទឹកភ្នែកនាងស្រក់មកអត់លហើយមកតក់ប៉ិនកភួនដៃគ្រាន់តែទឹកភ្នែកនាងពៅស្រក់មកស្ទះលូនៅពេញបាន2ថ្ងៃដែលជន់លេចផ្សាយចាស់ផ្សាអូអាស័យមិនភ្លៀងអីអានឹងទឹកភ្នែកនាងពៅទេស្អែកឡើងកាលណាអើយលើកសពមេដាបៃតាបបោះដីជីកដាក់ភ្នោលើកឯដាក់លើគំនោបបោះអែលភ្នោមេដាបៃតារៀងរាល់ថ្ងៃបើឲ្យបើតារាបញ្ចុះភ្នោមេដាបៃតាក្រោមដើមជ្រៃដល់យូរខែយូរថ្ងៃពៅតារាស្រីនៅទៅថែលោកមានគុណបេះលមុតមកខុតសេដាម៉ាក់ព្រេងម៉ាក់ប្រាងសែនភ្នោមេដាបៃតាទាំងសងខាងបំបោះអែលរៀងរាល់ថ្ងៃស្រាប់តែសម័យថ្ងៃមួយទៅបោះភ្នោតាយចេញមាសទឹកដប់ទៅបាញ់ទឹកអប់ទៅបោះភ្នោយាយតបោះភ្នោតាយចេញមាសទឹក10កាលណាតបោះភ្នោមេដាយចេញមាសទឹក20ស្រាប់នាងពៅទូលមាសទៅពីត្បូងទៅដល់ផ្សារសំរងយ៉ងទៅលក់បានលុយមិនដឹងប្រមាណលានដុល្លារច្រើនអើយច្រើនចំយអស់ចាហៅជាងសំណងមិត្តទាំងថ្ងៃត្រង់កសាងវិមានជ័យបោះភ្នោឪភ្នោម៉ែចេញសតតែមាសញាតតែរៀងរាល់ថ្ងៃដល់ពេលយូរទៅពៅតារាខ្លាចជាសថៃនាងពៅក៏បានចំណាយថវិកាអើយបងឯងបងកុំសង្ការយើងចំណាយថវិកាកសាងចេតិយទៅអើយដើម្បីលើកធាតម៉ែហើយនឹងឪដង្កល់ទុកថែរក្សារៀងរាល់ថ្ងៃនាងពៅតារាហៅជាងសំណងមិត្តទាំងថ្ងៃត្រង់កសាងចេតិយហើយក៏លើកមេត្តាបៃតាបូជាហើយប្រមាណថ្ងៃដង្កល់ក្នុងចេតិយទៅធ្វើបុណ្យឆ្លងគ្រាន់តែទិសមគ្គផលជូនវិញ្ញាណក្ខន្ធមេត្តាបៃតាអើយ យាយហើយនឹងតាបានកើតនៅឋានសួគ៌ទៅកន្លែងដែលសំគួរតែងតែប្រោះព្រំទឹកអម្រឹតឲ្យនាងពៅបានសុកបានសួស្តីដល់យូរយូរទៅអើយពៅតារាមានជាងគេគ្មានអ្នកណាមានស្មើស្រីអើយនាងពៅក៏ជឿជាក់លើសាសនាតួអង្គបចិនស្រីធ្វើបន់រាល់ថ្ងៃមិនដែលឈប់មួយឆ្នាំម្ដងធ្វើបន់តក្កណានុបទានទិមគ្គផលជូនវិញ្ញាណក្ខន្ធម៉ែហើយនឹងពុកដំណរតទៅមុខនាងពៅបានសុកបានសួស្តីកិច្ចនាងពៅស្លេះទុកមួយវគ្គសន្តានទានចាប់កិនពីអ្នកហើយស្រីស្រីមួយបានប្របាទព្រមទាត់មួយបានកដុំពីបណ្ណាណៃដល់យូរខែថ្ងៃក៏ដឹងរឿងដឹងហេតុការដល់ពេលគេដឹងរឿងពិតអើយថានាងនឹងសត្វតកូនអកតញ្ញូអេមើលទៅប្របាទព្រមទាត់ក៏បានគិតគូររៀបចំយ៉ាងស្អាតឲ្យពួកនមើនមន្ត្រីរួមទាំងអាមាត្យបំប្រាស់បំព្រាត់នាងទី1ទី2យកចាញ់ពីវាំងជ័យទាំងបងអាយទាំងប្អូនអេយគេបំប្រាស់បំព្រាត់ចូលពីព្រៃជីងចូលក្នុងព្រៃទឹកភ្នែកទៅស្រាក់ឡើងដាប់ដីគេដើរដំណើរចូលក្នុងព្រៃមករមេដាហើយបៃតាគេមកវិញហើយញោមធ្វើដំណើរទៅដល់ឃើញវាមាននាងពៅតាម៉ែឪនៅឯណាអើយស្រាប់ទៅដល់កលេចឃើញពៅតារាអើយពៅតារាកលេចឃើញបងស្រីស្ទុះមកតែម្ដងតកងដៃ2ហើយដៃ3អេបងហើយបែកគ្នាយូរខែយូរឆ្នាំយូរថ្ងៃបងអើយបងស្រីតាបងទៅមកពីណាអើយនាងពៅក៏ប្រាប់ប្តីថាបងហើយនេះបងអូនទាំងពីរអ្នកអើយប្រុសជំទើកែវតូចវលៈសូមទទួលស្គាល់បងសតតែស្រីប្តីនាងពៅលើកដៃគោរពលើកដៃសំពះពៅអើយពៅអូនឯងល្អណាស់បងយើងសតតែស្រីស្រីចាប់ពីថ្ងៃនឹងតទៅពៅមានសង្ឃឹមយើងចិញ្ចឹមគុំទៅនេះដៃបងយើងសតតែស្រីស្រីសាងវិមានជ័យឲ្យមួយម្នាក់អើយដល់យូរទៅយូរទៅអើយនាងពីទី1ទី2គេមកសួរពៅអូនឯងឆ្លើយឥឡូវមូលហេតុយ៉ាងណាបានជាអូនឯងខ្លាយជាអ្នកមានធំនៅក្នុងលោកកាអើយខ្លាយជាក៏ដុំពីគឺសេដ្ឋីអូនឯងមើលប្រាប់បងឲ្យទាន់អូនឯងរស់ស៊ីលក់មន់ឬមួយលក់ត្រីលៀងពៅលុយចាំងសាច់អេបងអាយសម្រាប់ជីវិតគេមិនស្រួលទេដាច់សិលបាណាអវិជ័យចោះមូលហេតុយ៉ាងណាបានពៅតារាខ្លាចជាសេដ្ឋីអើយនាងពៅមិនលះអីគឺប្អូនបោះភ្នោឪភ្នោម៉ែឥឡូវលេងមានភ្នោប្អូនលើកពីកំណោដាក់តម្កល់នៅខាងលើនាងទី1ទី2គេអរគុណពៅជំទើតែបោះនឹងយ៉ាងណាទៅពៅស្រីតាប្អូនបោះនឹងចេញមាសហេបងស្ដាប់ឲ្យច្បាស់ចេញមាសតឹងល្អីតឹងល្អី ហើយឡូវប្អូនលើកមេដាបៃតាដាក់ក្នុងចេតដីបងអើយបងស្រីអត្តន័យប្អូនសង្ខេបតែប៉ុណ្ណឹងនាងទី1ទី2ក៏លឺចង់អូយអអាញឹមឆ្លោះកមកកណាត់ព្រឹកយ៉ាថ្ងៃហ្នឹងយើងមិនបាក់បាយមិនបាក់ទឹកយើងនាំគ្នាកាន់បបោសម្នាក់មួយទៅមុខចេតដីបើបោះភ្នោចេញប៉ុណ្ណឹងហើយទៅរំបោះមុខចេតដីពៅត្រានត្រើយសង្ស័យតែចេញមួយថ្ងៃ20លើអីបោះភ្នោចេញតែម្លអីទៅរំបោះហើយចេតដីប្រុសថ្លៃហើយមិនដឹងចេញប្រមាណគេឆេគេកាន់បានបបោសម្នាក់មួយទៅដល់ថាអើយាយហើយនឹងតាគេមិនហ៊ានហៅម៉ែទេខ្លាចផ្ទះបាញ់បើយើងបោះកាលណាចេញនេះទៅអានយោទៅមានជាងនឹងពៅស្រីស្រាប់ទី1ទៅបោះហើយចេតដីយាយហើយនឹងតាចេញអូយចេញអស់ចាសតដុំថ្មប្រមាណល្អីចេញសតដុំថ្មនាងទី1ទី2ក៏អូយអស្មានតែមាសទឹក20ស្រាប់នាំគ្នាទូលដល់ចេញពីត្បូងដល់ផ្សារសរងយ៉ងកន្លែងគេលក់មាសសូមជម្រាបសូមបរិយាយកន្លែងប្រពន្ធឲ្យដួងឆាយលក់សពថ្ងៃដឹងទៀតទៅដល់កន្លែងជាងមាសហើយគេសតតែរៀនណៃច្បាស់ច្បាស់គ្រាន់តែគេយកភ្លើងដុតមើលញោមញាតតែមិនមែនមាសទេប្រមាណល្អីនាងទី1ទី2ក្តៅអើយក្តៅដល់សំដៅមកអូចេះដីយើងមកដល់ធាក់ភឹងភឹងអញបោះថ្ងៃនឹងមិនចេញមាសនឹងមកយកខ្លីជេរម៉ែឪចឹងគ្រាន់តែជេរម៉ែឪប៉ុណ្ណឹងផ្ទះបាញ់ក្បាលភឹងងាប់ទាំងពីរអ្នកពេលម៉ោង8ស្រាប់ឲ្យងាប់ទៅកាលណាវិញ្ញាណខណ្ឌនាងពីរអាត្មាអាលោអាឡាធ្លាក់អៅវិជ័យធ្លាក់តាំងពីព្រលឹមទល់គ្នាល្ងាចទៅបុកយមរាជធ្លាក់ពីកៅអីដល់ពេលយមរាជនាងពីរអ្នកបុករៀងឈឺអស់ចាស្ទុះផ្លេតទៅទាញបានក៏ភ្លើងអាការរៀបបច្រកគ្រាប់តិចបាញ់ងាប់នឹងអាយុខ្លីចោះហងឯងមកពីណាមកបុកអញនឹកឡើងគួរឲ្យខ្លាញ់សំពងនាងឯងវាធ្លាយអៅវិជ័យដល់ពេលយមរាជកើតសង្ការទាញវន្តាទៅពាក់ភ្លឹបរឹបមើលនាងពីរនាក់តែជុំក្ដុំឆែបកែបឆាល្អដល់ថ្នាក់កាលនៅឋានលោកកានាងទាំងពីរនាក់គេស្វាគមន៍ម៉ែឪសត្វគុលអាស័យអើយមបបាលបាច់តណាលឯងមកលឿនថ្ងៃហ្នឹងបាច់ឡើងទៅដើរជំរឿនមនុស្សដែលអស់កម្មនៅឪនៅឋានដីយោនាងពីរនាក់ទៅដាក់ទោសកិច្ចត្រង់ហ្នឹងកុំឲ្យហួសទៅដាក់ទោសកុំឲ្យវាឡើងឃើញពលឺថ្ងៃស្រាប់ឲ្យយមបបាលមក3 4នាក់ចាប់កត្រាក់ដៃនាងពីរនាក់យកទៅដាក់ទោសហើយលោកប្រុសស្រីកិច្ចត្រង់ហ្នឹងខ្ញុំនិទានឲ្យហួសគេក៏លេខឃើញមានអ្នកទោសមានក្មេងមានចាស់ច្រើនហ្នឹងឯងច្រើនណាស់មានតាមានយាយសតអ្នកសាអំពើអកុសលសតធ្លាក់ឋានអវិជ័យគេលេខឃើញអ្នកទោសមានប្រុសមានស្រីគេសួរអវិជ័យមកពេលហ្នឹងទៅដល់គេលេខឃើញយាយពីរនាក់ស្លៀកសពាក់សល្អដល់ថ្នាក់ចានស្រាក់ជាប់កជាប់ទាំងយប់ទាំងថ្ងៃនាងទី1គេសួរអើបងយំបបាលមើលបងឯងជួយតំណាលយាយតែពាក់ចានស្រាក់ជាប់កកាលជាតិមុនសាងអំពើបាបកម្មអីយំបបាលអើអូនឯងស្ដាប់បច្ចៈយាយដែលជាប់បាយកជាប់ចានស្រាក់កាលនៅឋានលោកកាគាត់នឹងធ្វើជាស្ទវត្តទៅវាបើតារាគុំសង្ស័យធ្វើជាយោបាយទៅវត្តចានស្រាក់គាត់អាចាស់ត្រឡប់មកផ្ទះគាត់បានណាថ្មីនឹងហើយអ្នកដែលធ្លាក់អវិជ័យយាយគាត់ថាធ្វើបន់ទៅដល់ឃើញអ្នកទោសក្រោយគេសត្វតែដែកខួងខៃទៅលើក្បាលឈាមមកឈាមច្រាលពេញឯដីពេញទឹកពីអ្នកតាប្រហើយប្រុសពន្លឹកយំបបាលអវិជ័យ តែដេកខងខៃក្បាលតើជាតិមុនសាងអំពើបាបកម្មអ្វី? យំបបាលនៃទៀនសំដីទៅពៅស្រីអូនកំសងការពៅវិនិតនេះហើយ អ្នកមានតឃាតបេតឃាតសម្រាប់មេដាបៃតាហើយអូនឯងអញ្ចឹងដែរ។ ពៅធីតាអោនក្បាលលឿនមកនឹងមកយកខ្លី យមរាជាដាក់ដៃខោងក្អោយខៃទៅលើក្បាលលើ ឈាមច្រាលទាំងយប់ទាំងថ្ងៃ មិនដឹងប្រមាណលៀនផតកັບទេលោកតាយាយពីរអ្នកស្រីស្រីនៅឋានប្រែតអើធ្លាក់ឋានរកប្រែតហើយ។ ញោមញាតហើយ ខ្ញុំស្លេះឈប់និទានអេយ ចាប់ទៀនពីពៅកល្យានអើយ ដល់យូរទៅកាន់តែចាស់យ៉ាពៅហើយពៅតារា កាន់តែចាស់យ៉ាទាំងប្រពន្ធទាំងប្តី ចាស់ទាំងព្រឹកចាស់ទាំងល្ងាច ស្ដេចមកជរាជមកផ្ដាច់ជីវិតគ្មានត្រាបណី គាត់នៅនាងពៅអស់បជនទៅសន្តានហើយ ម៉ែឪផ្អើលទេវតា10000លោកធាតុ នាំគ្នាហោះប្រងហោះព្រាតមកនឹងហែពៅតារានឹងស្វាមី ទៅដល់ឡាយឋានសួគ៌។ កាលណាប្តីពៅតារាគេតម្លើងបនតម្លើងស័កឲ្យคล้ายជាប្រអន្ត្រាធិរាជ នាងពៅទាំងព្រឹកទាំងល្ងាចឲ្យคล้ายជាព្រះទេពីនិទានមួយម៉ាត់មក លោកអ៊ំអ៊ីគឺជាព្រះអគ្គមហេសីនេះហើយ អ្នកដែលបានស្គាល់គុណមេត្តាបៃតាពៅហើយពៅតារាហើយ មិនខុសពីលោកម្ចាស់ដើមទៀនប្រធានដើមសម័យ តែមានច្រើនក្រុមគ្រួសារអក្សរានៅមុខអ្នកយបៃ ថ្ងៃនឹងបានចំណាយធនធានមានបច្ច័យធ្វើបន់ចម្រើនបជនបច្ច័យ4ជូនបៃតាដែលមានបជនសពថ្ងៃ ម្ចាស់ដើមសម័យមិនខុសពីពៅតារាដែរ ចាស់ដើមទៀនប្រធានដើមបនរស់នៅរមែង តែងតែបានសុខដំណរតទៅមុខ បានសុខបានសបាយ ដល់ពេលយូរទៅសន្តានហើយលេងខ្វល់ខ្វាយរោទទួលទៀន ចេះតែមានចេះតែបាន មានលុយមានឡានមានទ្រព្យសម្បត្តិ អត់ខ្វះកន្លះកន្លែងណាអី។ មួយយ៉ាងទៀត អ្នកដែលបានគោរពគុណមេត្តាបៃតាទៅតាណារមែងតែងគេគោរពទាំងស្រីប្រុស ទៅកន្លែងណាតែងតែមានគេសន្តោសហេប្រណីអនុគ្រោះ មិនថាប្រុសអញមិនថាស្រី និងអ្នកដែលគោរពគុណមេត្តាបៃតា យើងធ្វើទៅណាដល់ធ្វើការតែងថ្កើងប៉ុនថ្កើងស័កកាន់ទៅធំឡើងពីវរៈរហូតទៅដល់ឯកឧត្តមឬក៏ឧត្តមសេនីយ៍ បើធ្វើមុខអ្នកការអញ្ចឹងនេះមុខអ្នកការចា។ ឥឡូវរឿងហ្នឹងសន្មត់តែចប់ មុននឹងបញ្ចប់មករៀមដៃ10បួងសួងដល់ទេវតាអើយ សុំទោសសន្តានលោកយាយតាស្អាស្អកសង្ខេបបែបខ្លី ជាប្រសេះព្រះអង្គអើយ ព្រះគ្រូអញវុនមានតែពេញទឹកបតីចបៃបុរាណ ហៅតាំងពីពទាយមានជ័យ ទោះតែស្អាស្អកទេ ប្រគុណម្ចាស់ថ្លៃ កុំអីអ្នកចបៃមិនដាក់ខ្លីប៉ុណ្ណឹងទេព្រះអង្គ។ ឥឡូវសុំឲ្យបួងសួងដល់ទេវតាដែលលោកថែរក្សានៅភូមិហើយស្រីក្រងរាជអើយ ជាភាសាបារមីឃុំក្រាំងលាវ ដែលមានរិទ្ធចេស្តាមានអំណាចអើយ មានរិទ្ធីថែរក្សាស្រុកបាទីខេត្តតាកែវយើងសពថ្ងៃយាងមក។ ឥឡូវបារមីថែរក្សាវត្តប្រាសាទនាងខ្មៅល្អរោពធ បារមីថែរក្សានៅព្រំយីសូ ឬក៏បារមីសុទ្ធតែល្អមានអាក្រក់ បារមីថែរក្សាស្រុកសំរង ឬក៏ខាងស្រុកត្រាំកក់ បារមីមើលទៅតាមខ្ញុំមិនដឹងមិនភាំង បារមីបកែបកែនៅគិរីវងហើយនៅស្រុកត្រាំង។ បារមីនោះល្អណាស់ បារមីថែរក្សាស្រុកព្រៃកបាស់ យាងមកលះមកសន្ធត់មាត់អ្នកយភ័យ ដឹងនៅស្រុកអីទៀត។ ឥឡូវបារមីមកដល់ហើយ អើយ ទូលបង្គំខ្ញុំបករណាមិនកតាយ សូមប្រគេនពោដល់ព្រះអង្គដែលមកជាម្ចាស់ដើមទៀន ប្រធានដើមសមី សូមឲ្យព្រះអង្គព្រមទាំងហើយបងប្អូនទាំងអស់ អស់លោកស្រីប្រុសដែលជាម្ចាស់ដើមទៀន ប្រធានដើមបុណ្យ បន្ទាប់ពីឲ្យបានគោរពគុណតបគុណមេត្តាបិតាបពការី ឲ្យរោទទួលទានមានបានគ្រប់ក្រុមគ្រួសារហើយ ហើយលោកប្រុសលោកស្រីអញ្ជើញទៅទីណា ទេវតា10000លោកធាតុហោះព្រងព្រាតតាមជូនពោជូនជ័យ។ ម្យ៉ាងទៀតជូនពោដល់លោកឪពុកហួតចម្រើននេះ បន្ទាប់ពីធ្វើបន់ចម្រើនបជនទៅ ឲ្យបជនលោកឪពុកកាន់តែច្រើន យ៉ាងតិចគឺបជន120 ដើម្បីស្ថិតនៅជាព្រះមលុបសម្រាប់បុត្រីបុត្រារស់ក្រម ហើយព្រះមលុបបាយបៃតាតិចតិឈុំតិឆ័យ សូមឲ្យលោកឪពុកបានសុខជាចាក់ទុករគាជាប់ទាំងយប់ទាំងថ្ងៃ តាំងពីឈឺចកេះឈឺចគង់ អាលងតគៀតិជាហឹងញមកតាំងរបស់ហៀ សូមឲ្យទេវតាអ្នកតាថែទឹកថែដីតាមថែរក្សាលោកឪពុកគ្រប់គ្រា សូមឲ្យបានសុខជារៀងរាល់ថ្ងៃ។ តបទៅប្រគេនពោដល់ព្រះអង្គគ្រូវ័នមានដែលពេញបតីជាបៃបុរាណ ព្រះអង្គគ្រូឲ្យរៀនធម៌ឆាប់ចាំចំណាំឆាប់បានរៀងរាល់ថ្ងៃ ព្រះអង្គគ្រូមានអាយប្រសុខភាពល្អ កម្លាំងពលំក៏បរបោខ្លាំងក្លាដូចជារាជសី សូមព្រះអង្គបញ្ជយឺនយូរជាងរយព្រះវស្សា សម្រាប់ជាព្រះស្រែបនលោកយាយតា សាបព្រោះកសលផលបននង្គលទៅជាថ្មី។ ចុងក្រោយគេជូនពរដល់លោកតាលោកយាយ ក្រោយពេលបានស្ដាប់ចម្រៀងយបៃ សុំសុកសួស្ដីគ្រប់គ្នាអាយឯងចបៃឲ្យខ្ញុំបាទពីងពីដាក់បតអោនកាយ បាយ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  ជំរាបលា។ បងហើយបងណាយចបៃចប់ហើយ សូមជម្រាបលា។